ោសឲ្យគេជានិច្ចប្រសិនបើមានបងប្អូនណាម្នាក់បានប្រព្រឹត្តអំពើបាបអ្វីមួយចូលទៅជួបអ្នកនោះស្ងាត់ស្ងាត់តែពីរនាក់ហើយស្ដីប្រដៅគាត់ទៅបើគាត់ស្ដាប់អ្នកនឹងរក្សាបងប្អូននោះមិនឲ្យបាត់ឡើយតែបើគាត់មិនព្រមស្ដាប់អ្នកទេចូលនាំម្នាក់ឬពីរនាក់ទៀតទៅជាមួយជួយដាស់តឿនដើម្បីសម្រួលរឿងទាំងអស់ដោយមានសាក់សី2ឬ3នាក់ប្រសិនបើគាត់មិនព្រមស្ដាប់ពាក្យអ្នកទាំងនោះត្រូវនាំរឿងនេះទៅប្រាប់ក្រុមជំនុំហើយបើគាត់នៅតែមិនព្រមស្ដាប់ក្រុមជំនុំទៀតនោះត្រូវចាត់ទុកគាត់ដូចជាសះដតីឬដូចជាអ្នកទាពុនចុះខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្វីទាំងអស់ដែលអ្នករាល់គ្នាចង់នៅលើផែនដីនេះព្រះជាម្ចាស់នឹងចង់នៅឋានបរមសុខហើយអ្វីដែលអ្នករាល់គ្នាស្រាយនៅលើផែនដីព្រះជាម្ចាស់ក៏នឹងស្រាយនៅឋានបរមសុខដែរខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ទៀតថាក្នុងចំណោមអ្នករាល់គ្នាប្រសិនបើមានពីរអ្នកនៅលើផែនដីនេះរួមចិត្តគំនិតគ្នាទូលសូមអ្វីក៏ដោយព្រះបិតារបស់ខ្ញុំដែលគង់នៅឋានបរមសុខនឹងប្រទានឲ្យជាមិនខានត្បិតនៅទីណាមានពីរឬបីអ្នកជួបជុំគ្នាក្នុងនាមខ្ញុំខ្ញុំក៏ឋិតនៅទីនោះជាមួយគេដែរ